ចែករំលែកជាមួយនឹងរូបមន្តមីហិលញ៉ាំទៅអត់ធ្វើឲ្យឡើងគីឡូមីហិលមួយចានធម្មតាញ៉ាំនៅក្រៅគឺមានរហូតដល់7ទៅ800កាឡូរីគឺស្មើនឹងបាយស4ទៅ5ចានណាតែសម្រាប់មីហិលថ្ងៃនេះដែលខ្ញុំធ្វើគឺមានកាឡូរីពាក់កណ្ដាលហ្នឹងទេមីហិលរបស់ខ្ញុំមក70%ហើយដែលសិតតែបន្លែហ្មងខ្ញុំប្រើជាមួយនឹងមីបន្លែមករកហាយ៉ាជាមីធ្វើពីស្លឹកបន្លែធម្មជាតិអត់មានជាតិស្ករអត់មានប៊ីចេងអត់មានសារធាតុរក្សាទុកល្អសម្រាប់សុខភាពសម្រាប់មីគាត់អត់ប្រើជាមួយនឹងខ្លាញ់បំពងទេគឺប្រើអូវ៉ែនដុតបងប្អូនអាចទិញតាម page គាត់ឬមួយក៏ផ្សារទំនើបនានាហើយតម្លៃសមរម្យខ្លាំងមែនតើមកកញ្ចប់មាន4ដុំតែរៀល8កាក់ឯងនឹងគ្រឿងផ្សំថ្ងៃនេះខ្ញុំមានជាមួយនឹងស្ពៃពកោ3ស្លឹកបង្គា3ផាសិកូ3គ្រាប់ប៉ុន្តែខ្ញុំហាន់ពាក់កណ្ដាលអញ្ចឹងឲ្យឃើញច្រើនតែបន្លែយើងមកបាតដៃបាត់ហើយសាច់វិញមកក្តាប់ដៃបងប្អូនអាចលីទឹកស៊ុបតាមបរិមាណរបស់ខ្ញុំបានណាខ្ញុំដាក់ទឹក2ចានដាក់គល់ខ្ទឹមឲ្យចេញជាតិផ្អែមពេលទឹកពុះហើយខ្ញុំដាក់ទឹកម្ទេសកូរ៉េកន្លះស្លាបព្រាទឹកម្ទេសកូរ៉េនឹងត្រូវតែមានមកមិនដូចមីហលណាម្សៅស៊ុបខ្នុរកន្លះស្លាបព្រាមានម្ទេសហើយបងប្អូនដាក់ឲ្យម្ទេសនេះខ្ញុំដាក់ឲ្យពណ៌ស្អាតខ្ញុំដាក់ជាមួយនឹងស្ករពោតពីកញ្ចប់ជាអត់មានបងប្អូនប្រើស្ករធម្មតាកន្លះស្លាបព្រានេះគ្រឿងហើយគឺខ្ញុំដាក់មីបន្លែសាច់អីចូលទាំងអស់ហើយខ្ញុំដាក់បង្គាជាមួយនឹងផាត់សាច់គោចូលមកទំនងណាស់យើងក្រោបគម្របទុក4នាទីនេះបងប្អូនអើយទំនងអត់ខ្ញុំដាក់ជាមួយនឹងស្លឹកខ្ទឹមហើយខ្ញុំដាក់បន្ថែមជាមួយម្ទេស2គ្រាប់ច្បាច់ក្រូចឆ្មាមួយចំណិតទៀតបងប្អូនបានឆ្ងាញ់គឺជូរជូរផ្អែមផ្អែមប្រៃប្រៃមកល្មមឆ្ងាញ់តែសម្រាប់រសជាតិគឺអត់ដូចមីហ100%ទេតែឆ្ងាញ់ដោយសារខ្ញុំកាត់បន្ថយជាមួយនឹងគ្រឿងក្រៅច្រើនហើយគ្រឿងក្រៅនឹងឯងនឹងធ្វើឲ្យយើងឡើងគីឡូមើលឲ្យបងប្អូនប្រហែលជាគិតថាស្រកគីឡូអីញ៉ាំច្រើនម៉េះហើយជាក់ស្ដែងមួយថ្ងៃខ្ញុំញ៉ាំ2ពេលញ៉ាំចាប់ពីម៉ោង12ដល់ម៉ោង7ល្ងាចគឺខ្ញុំលេងញ៉ាំអីពេលរបស់ខ្ញុំគឺមានគ្រប់គ្រាន់មានសាច់មានបន្លែកាត់បន្ថយជាមួយនឹងគ្រឿងខលហើយខ្ញុំញ៉ាំទឹកស៊ុតអត់បន្ថែមជាមួយនឹងហាសម្រន់ទេញ៉ាំអញ្ចឹងគឺស្រកគីឡូមែនណាបើបានបន្ថែមជាមួយនឹងហាត់ប្រាណទៀតគឺឆាប់សក់ហ្មង។